បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះបាទសូមបង្ហាញរថយន្តមួយគ្រឿងបងប្អូនណាបាទដែលជាប្រភេទរថយន្តTacoma បាទឆ្នាំ2014បាទប៉ុង2 auto Capita ណាបាទដែលជាប្រភេទពណ៌ទឹកប្រាក់អញ្ចឹងបើសិនជាពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍បាទចង់បានជាប្រភេទរថយន្ត Tacoma ពុកម៉ែបងប្អូនអាចមកមើលមួយគ្រឿងនេះបានបាទឆ្នាំខ្ពស់បាទឆ្នាំ2014សម្រាប់តម្លៃវិញបាទគឺ តម្លៃសមរម្យមែនតើបាទតម្លៃត្រឹមតែ23,800ដុល្លារតែប៉ុណ្ណោះអញ្ចឹងពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចមកមើលបានតម្លៃនេះយើងអាចចរចាបានណាពុកម៉ែបងប្អូនបាទហើយចំពោះគុណភាពនៃរថយន្តវិញបងប្អូនបាទគឺយើងធានារថយន្តមូលបាទទឹកថ្នាំស៊ីន90%បាទធានាជូនតែម្ដងណាបាទអញ្ចឹងបាទរថយន្តនេះជាប្រភេទរថយន្តបាទសនំដើមស៊ីនហ្នឹងហើយបាទពុកម៉ែបងប្អូនមើលនេះបាទសាក់ស៊ីខ្មៅឲ្យក្របហ្នឹងហើយសាក់ស៊ីខ្មៅឲ្យក្របទឹកថ្នាំបាញ់ជួសតែកាងមុខហើយនឹងទ្វារក្រោយបាទតែប៉ុណ្្នឹងឯណាអស់ពីហ្នឹងគឺធានាជូនពុកម៉ែបងប្អូនបាទ ស៊ីន original បាទអញ្ចឹងរថយន្តនេះផងដែរបាទភ្ជាប់មកជាមួយនឹងកាមេរ៉ាស៊ីនបាទដែលយើងអាចអាយ៉ែមើលក្រោយមើលបានហ្នឹងហើយបាទពុកម៉ែបងប្អូនបាទគឺផ្ដល់ភាពងាយស្រួលបាទអញ្ចឹងពុកម៉ែបងប្អូនបាទសូមទស្សនាមើលមួយជុំតែម្ដងណាបាទរៀងមើលទៅកាយអំណាចសង្ហាបាទគឺអែមតែម្ដងណាបាទសម្រាប់ពុកម៉ែបងប្អូន បាទមានតម្រូវការប្រភេទ Tacoma យើងយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារឬមួយក៏យើងត្រូវការដឹកអីបន្ថែមទៀតបាទគឺត្រូវបាច់តែម្ដងណាបាទខាងក្នុងពណ៌ប្រផេះបាទអេតាខាងក្នុងស្អាតពុកម៉ែបងប្អូនបាទអេក្រង់ធំ original បាទចេញពីរោងចក្រហ្នឹងហើយប៉ុង2 auto Capita បងប្អូនបាទនេះជាកន្លែងយើងសម្រាប់កាច់ប៉ុងណាបាទចង់ប៉ុង2ប៉ុងបាទប៉ុង2ប៉ុង1បានតាមចិត្តបាទដៃចកោតជាមួយនឹងចកោតស្បែកបាទមាន volume ចកោតបាទចកោតធំមើលទៅឃើញថាស្រស់ស្អាតអែមសែមតែម្ដងបាទអញ្ចឹងបាទរថយន្តមានប៉ុណ្ណេះអញ្ចឹងបងប្អូនបាទសូមទស្សនាមើលបន្តទៅទៀតបាទជាមួយនឹងរៀងរើដ៏ស្រស់ស្អាតរបស់រថយន្តបាទ Tacoma ឆ្នាំ2014នេះតែម្ដងបាទសូមអរគុណមួយទៀតបើសិនជាពុកម៉ែបងប្អូនបាទចង់ទិញដាច់បាទវ៉ៃដូបងរំលោះពុកម៉ែបងប្អូនអាចតំណតំណងមកបានណាបាទចឹងអរគុណច្រើនពុកម៉ែបងប្អូនបាទសម្រាប់ការតាមដានទស្សនាវីដេអូពីដើមដល់ចប់បាទសូមអរគុណ។